បាទសួស្តីបងប្អូនគ្នាគ្នាយើងក៏សួរថាធ្វើម៉េចឲ្យ print ទៅមានក្បាលតារាងគ្រប់សន្លឹកអញ្ចឹងណាអញ្ចឹង Excel យើងគឺវាវែងអញ្ចឹងដល់ពេលយើងចុច print preview មើលបាទទំព័រទី1គឺមានក្បាលតារាងធម្មតាព្រោះយើងដាក់មកអញ្ចឹងតែទំព័រទី2គឺវាអត់មានទេដល់ពេលយើងអូសទៅក្រោមទៅណាឃើញអត់មានទេយើងអត់ដឹងថាមួយណាមួយណាទេអញ្ចឹងដើម្បីដាក់វាគឺយើងអាចដាក់បានយើងអាចចូលទៅទំព័រដើមវិញបាទចូលកន្លែង page layout នេះបន្តទៀតចូលកន្លែង print title ចឹងចូល print title ហើយវាលោតផ្ទាំងមួយទៀតមកអញ្ចឹងយើងទៅរកមើលពាក្យថា row to repeat at top OK ចុចឡើង cursor កន្លែងហ្នឹងមកតោះមកយើងទៅ select អីគេនេះយើងទៅ select ក្បាលតារាងរបស់យើងមកមកជួនហ្នឹងយើងអាច select 2 row 3 row ក៏បានតាមក្បាលតារាងធំតូចណាតែខ្ញុំ select តែ1 row ទេដោយសារក្បាលតារាងនេះមួយចុច OK មកតមកទៀតយើងចូលទៅ print preview មើលបាទទំព័រទី1មានក្បាលតារាងទំព័រទី2ក៏មានទំព័រទី3ក៏មានទំព័រប៉ុន្មានក៏មានដែរមានរហូតដល់ចប់តែម្ដងបាទវីដេអូមានប៉ុណ្ណឹងទេបាទអរគុណច្រើន។